នុងផ្លូវតូចស្ងាត់នេះមានផ្ទះសំណាក់មួយមើលទៅជាសាមញ្ញសោះប៉ុន្តែខាងក្នុងរចនាយ៉ាងល្អិតល្អន់រៀវរវើកនិយាយទៅវាមិនជាផ្ទះជួលពិតពិតទេពីព្រោះមិនមែនអ្នកណាក៏មកជួលនៅបាននោះឡើយថកែស្រីនេះឈ្មោះអ៊ូមីងហ៊ុយមកពីស្រុកឈៀងហៃនាងមានចរិតរួសរាយណាស់ខុសប្លែកពីថកែប្រុសជាពិសេសនាងនិយាយពីទីកន្លែងកំសាន្តនៅកោឈុងប្រៀបដូចជាសមាជិកម្នាក់ដែលរៀបរាប់វត្ថុមានតម្លៃនៅក្នុងផ្ទះដំណាំត្របែកពុត្រាគឺចេញពីស្រុកអៀនឆៅតែពួកខ្ញុំនៅកន្លែងនេះមានប្រទានល្អណាស់ពួកយើងនៅជិតអាងលោកលោកតាបើកឡានប្រហែល3នាទីដល់មើលទៅអ៊ូមីងហ៊ុយអាចទម្លាប់រស់នៅបាននៅជីវភាពស្រុកស្រែសាមញ្ញនេះបានហើយប៉ុន្តែនៅពេលមកកាន់ទីនេះលើកដំបូងមើលឃើញសុទ្ធតែស្រែជុំវិញមានចិត្តឆ្ងល់ខ្លួនឯងថាតើនេះជាតៃវ៉ាន់ឬមិត្តភ័ក្តិជាច្រើនសួរខ្ញុំថាឯងមកតៃវ៉ាន់ប្រៀបដូចជាឡើងស្ថានសួគ៌ខ្ញុំថាអត់ទេប្រៀបដូចជាចុះនរោខ្ញុំថាទីក្រុងនិងស្រុកស្រែខុសគ្នាឆ្ងាយណាស់អ៊ូមីងហ៊ុយបានរចនាគំនូរតាមច្រកផ្លូវផ្ទះដើម្បីស្រណោះស្រុកឈៀងហៃនៅក្នុងនេះគ្រប់យ៉ាងសុទ្ធតែក្តីស្នេហារបស់គាត់ចំពោះក្រុងឈៀងហៃរូបថតទាំងពីរនេះមានន័យណាស់មួយជាកូនខ្ញុំមួយជាម្ដាយខ្ញុំម្ដាយខ្ញុំអាយុ90ឆ្នាំហើយនេះជាផ្ទះខ្ញុំខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលបន្តិចនេះចិត្តបន្តិចម្ដាយខ្ញុំឆ្នាំនេះអាយុ97ឆ្នាំហើយរូបថតនេះគឺថតនៅអាយុ90ថ្ងៃនេះគាត់លើកម្ហូបដែលខ្លួនពូកែបំផុតមកទទួលភ្ញៀវគួរឲ្យពេញចិត្តបំផុតគឺគាត់មានទឹកចិត្តរីករាយណាស់មិនថាធ្វើអ្វីនោះទេអ្នកត្រូវរីករាយក្នុងដួងចិត្តពេលអ្នកធ្វើចេញមកគឺរីករាយដែរដូច្នេះខ្ញុំធ្វើម្ហូបចេញមកក៏ញញឹមអញ្ចឹងខ្ញុំគិតថាមានចិត្តធ្វើអ្វីមួយខ្ញុំត្រូវធ្វើឲ្យបានល្អគាត់ស្នេហានៅទីនេះមិនត្រឹមតែជាពាក្យពាណិជ្ជកម្មនោះទេថែមទាំងជារូបភាពដ៏ពិតៗសម្រាប់ខ្លួនផ្ទាល់